អូសរសើរមែនអឺសរសើរហ្នឹងតើចឹងតើបងមានពេលសម្រាប់ខ្ញុំវាមិនមែនអ្វីដូចយើងនឹងគិតទេមិនមែនថាខ្ញុំហើយបងធ្វើមិនខ្មិចបងត្រូវរកដេកស្អុយខ្លួនឯងដែរតើពួកមនុស្សដូចយ៉ាងឯងមើលទៅមើលមើលមិនស័ក្តិសមជាមួយបងបើខ្វះស្អីណាស់មែនអាណាស្ដាប់គ្នាសិនមែនចង់ហីមិនដឹងអញឃើញហីខ្ញុំស្អើពួកអនពីទៀតហើយជួនប៉ុនអនពីបែកសងគ្នាមិនក៏ផាត់សំសាបាត់បងឯងអូនណាត់ពួកម៉ែអូនមិនដែរបងគិតមិនបើសិនតែម៉ាក់អ្នកឯងបានឲ្យមកហើយហើយអ្នកឯងណាត់ពួកម៉ាក់អូនមកតែអីគេនិយាយថាមកតែពីនេះឯងហើយណាត់ពួកម៉ាក់មកហ្នឹងពួកម៉ាក់ស្រីប្រុសខ្ញុំតែមិត្តភក្តិផងហើយបងតែមិត្តភក្តិគឺស្រីហើយពួកឯងមកតែម្នាក់ឯងបានឲ្យមកហើយក្នុងមួយស្រីខ្មែរអញ្ចឹងដែរអ្នកផ្សេងមកអត់សមទៅបងដឹងហើយអូនឯងទាំងអញ្ចឹងរហូតហ្នឹងអត់អីបងមិត្តភក្តិអូនជិះដល់ក្រៅហើយអូនយកគាត់តិចអូខេអូនអូនឯងចេញទៅយកគាត់បងអង្គុយចាំអូនឯងនៅហ្នឹងក៏បានណាចាំមកចាំមិនសិនណាអូនយកគាត់ផ្លែតណាអូយមកញ៉ាំលឹងណាស់អូយអីអូយឡើងស្អាតម៉េចណែអូឥឡូវហាយការដូចគ្នាអូយយីម៉ែឥឡូវស្អាតអីណាមានពីមុនណាគ្រឿងកម៉ាប់ណាឥឡូវមិនស្អាតម៉េចឥឡូវបាទមិនដឹងហាងកាហ្វេសួរហត់មានអីសួរហត់តាមកទៅរីហាងកាហ្វេគេស្អាតនេះហាងក្នុងស្អាតណាចាំមើលសិនអីតាសង្សារគ្នាចាំក្នុងអ្ហ៎អាយ៉ាឥឡូវមានសង្សារទៀតហើយអ្នកគ្នាមកហ្នឹងមកមិនមកនាំមកសង្សារអីមែនមានទេតាហែងមានដែរឥឡូវតិចតិចមានដែរហើយចាំក្នុងសិនអីអូខេតាអូនអញមកអីចុះដល់ហើយយកតែអូននេះចង់ទៅទៅស្រស្ដាយចាំយកអូនយកណែបងអត់អីមិនហែងសង្សារគ្នាស្អាតអត់មានអីសង្សារហែងស្អាតតោះហើយហែងស្គាល់គ្នាយូរណាមែនណាទើបស្គាល់គ្នាដែរហ្នឹងមិនមកអញនិយាយចឹងខ្ញុំស្គាល់គ្នាយូរតែចិត្តខ្ញុំអញច្រើនណាអូនសុំទំទឹកសិននិយាយចឹងអូនឯងស្គាល់សង្សារបងយូរនៅស្គាល់គ្នាយូរអីតហើយស្គាល់គ្នាយូរហើយឥឡូវហ្នឹងមកតែជាមួយពួកម៉ាក់ហ្នឹងចុះអត់មកមួយសង្សារទេហើយសង្សារទុកនៅណាចុះបើមានសង្សារមកមួយសង្សារបាត់ដែរមិនមកតែម្នាក់ឯងចឹងហើយហើយរាល់ថ្ងៃចង់បានអ្នកស្អប់មេដងអត់ចុះហើយបើនៅទៅនេះចឹងបងអាចសុំ Facebook បានណាដើម្បីទុកឆាតលេខមួយគ្នាចឹងហើយបងអាចចង់បានខាងព្រោះអីចុះហើយបើបានហើយកុំភ័យអត់ញ៉ាំហងអរគុណប្រកាសជាអេតទៅហើយអូខេយូរតាអត់មានហើយញ៉ាំទេអត់ផងចាំយើងត្រឡប់មកវិញបងអរគុណច្រើនណាដែលឯងមួយរយៈនឹងធ្វើឲ្យបងសុបាយចិត្តច្រើនអត់អីខ្ញុំឯងចឹងអូនអៀនណាមែនហើយសញ្ញាថាយើងនឹងស្រឡាញ់គ្នារហូតអូខេមួយនឹងមានអារម្មណ៍ថាសុបាយចិត្តអត់មានអីសុបាយតោះឡើង fresh អញ្ចឹងអូមើលស្រះឈូកនៅខាត់កពតស្អាតមើលផ្លែស្អាតស្អាតមែនតាអូសង្ស័យមែនអឺសង្ស័យមែនតាអឺចាំសាកសួរគាត់ទេចាំបានបានពីនេះអើតាបងពុំធ្វើអីហ្នឹងចឹងតើបងមានពេលសម្រាប់ខ្ញុំអូនវាមិនមែនអ្វីដូចយ៉ាងណាគិតនោះទេប៉ុណ្ណឹងឯងបងដោះសានទៀតមែនមិនបានហាញខ្ញុំហើយបងធ្វើមិនខ្មិចបងត្រូវរកដេកស្អុយខ្លួនឯងដែរតើពួកមនុស្សដូចណែងមើលទៅមើលមើល
មិនស័ក្តិសមជាមួយបងទេបងខ្វះស្អីណាស់មែនអាណាស្ដាប់គ្នាសិនមែនចឹងឯងមិនដូចអញឃើញឯងខ្ញុំស្រលពូនអង្គពេលទៀតហើយជួនផងអង្គពេលក្តីសង្គ្នាមិនក៏ផុតសង្សារក្បត់តាមមិនគំគិតឆ្លត់យ៉ាងនេះប្រុសសាវ៉ាណា